ជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាសោកនាដកម្មឆេះមន្ទីរពេទ្យព្យាបាលអ្នកជំងឺកូវីដ-19 នៅអ៊ីរ៉ាក់ស្លាប់នឹងរបួសជាង70នាក់បាទគឺនៅប្រទេសអ៊ីរ៉ាក់បាទ បាទយ៉ាងហោចណាស់មនុស្ស52នាក់បានស្លាប់បាទនិងមួយ២នាក់ផ្សេងទៀតរងរបួសនៅក្នុងអគារភ័យឆាបឆេះមន្ទីរពេទ្យព្យាបាលអ្នកជំងឺកូវីដ-19នៅក្នុងទីក្រុងណាស៊ីរីយ៉ាបាទភាគខាងត្បូងនៃប្រទេសអ៊ីរ៉ាក់កាលពីល្ងាចថ្ងៃច័ន្ទម្សិលមិញបាទដែលនេះជាសោកនាដកម្មឆេះមន្ទីរពេទ្យព្យាបាលអ្នកជំងឺកូវីដ-19ដ៏សាហាវលើកទី២នៅអ៊ីរ៉ាក់ក្នុងរយៈពេល 3 ខែបាទនេះបើតាមការចេញផ្សាយពីសារព័ត៌មាន CNA បើតាមការបញ្ជាក់ពីអាជ្ញាធរបានឲ្យដឹងថាអគ្គីភ័យដែលបានឆាបឆេះនៅមន្ទីរពេទ្យបាទកាលពីល្ងាចថ្ងៃច័ន្ទបានថិតក្រោមការគ្រប់គ្រងដោយក្រុមពលិតអគ្គីភ័យនិងកងកម្លាំងការពារស៊ីវិលក្នុងស្រុកមិនទាន់មានការបញ្ជាក់ជាផ្លូវការណាមួយជុំវិញហេតុការណ៍បង្កឲ្យមានអគ្គីភ័យឆាបឆេះយ៉ាងសន្ធោសន្ធៅនៅឡើយទេ ប៉ុន្តែតាមរបាយការណ៍ជំហានដំបូងបង្ហាញថាទំនងជាបណ្ដាលមកពីការផ្ទុះធុងអុកស៊ីសែនបាទបាឡុកហៃដែរអលសាមីលីបាទអ្នកនាំពាក្យក្រសួងសុខាភិបាលក្នុងតំបន់បានថ្លែងនៅព្រឹកថ្ងៃអង្គារនេះថាសាកសព ចំនួន 52នាក់ត្រូវបានរកឃើញនិងមនុស្ស22នាក់ផ្សេងទៀតបានរងរបួស បាទលោកបន្ថែមទៀតថាជនរងគ្រោះបានស្លាប់ដោយសារការរលាកធ្ងន់ធ្ងរហើយដំណើរការរុករកកំពុងតែបន្តដោយមានការភ័យខ្លាចថាជនរងគ្រោះជាច្រើនអ្នកផ្សេងទៀតនៅតែអាចជាប់នៅក្នុងអាគារបាទបាទដោយឡែកលោកនាយករដ្ឋមន្ត្រីមូស្តាហ្វាអលខាគីមីបាទ បានកោះប្រជុំជាបន្ទាន់ជាមួយរដ្ឋមន្ត្រីជាន់ខ្ពស់និងបានបញ្ជាឲ្យឃាត់ខ្លួនមន្ត្រីគ្រប់គ្រងមន្ទីរសុខភាពនិងការពារស៊ីវិលប្រចាំរដ្ឋណាស៊ីរីយ៉ាបាទបានអញ្ចឹងមូលហេតុពិតប្រាកដបាននៃការឆេះមន្ទីរពេទ្យបាននៅអ៊ីរ៉ាក់នេះបាទមិនទាន់ដឹងមូលហេតុពិតប្រាកដនៅឡើយទេបាទមិនដឹងថាដោយសារតែមូលហេតុអ្វីទេបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោក បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយគោរពលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ